Mà
ក្រងក្រងអូនយកក្រងអូនមកដាក់សិនមកយោបាទដាក់យកក្រងនោះហ៎ណាមកច្រោអូនណាអាគេច្រែងនោះច្រោបងហ៊ុនទៅយកវិញខ្ញុំយកវិញអូស្នាងមុតដៃមិនខ្វាច់មានអាធំចូលមកមួយគឺកុំតែចូលស្នាញ់សូនស្អីបើក្មេងបងស្អីចូលអាធំអានេះដាក់ទៅវិញទៀតចាំទៅបងនោះអាធំដល់ចាញ់វិញអស់ឃើញទៅស្នាមចាក់ចាប់តោអមូលយោអមូលចាក់មកគ្រប់ទីកន្លែងខ្លាំងវិជាបវ៉ាវមើលណែទឹកនេះវាទាំងហាយក្តៅលើមកគួយលើក្តៅបាន10គីឡូមកសណាញ់ពេកយ៉ាងនេះពួតអូននេះមិនរុយអីក្រមនេះសិនអូនអូទុយទុយលើឡអូវាតែគិតថាចាប់ទៅដែរគឺក៏ស្អាតតែឯងបំសមត់ល្អណាស់ថាយោថាទីទួយណាទាំងអស់នេះមិនអត់អូយបងសមុទ្រចូលដល់ណាចូលចូលត្រីធំនេះបើលើទៅខែហេសាច់ហេសាច់ចាំណែនោះចាំជួយអស់មកមួយចំនួនផងចាំនេះយកខាងចូលទៅទៀតខ្ញុំថាខាងចូលលឿនជាងខាងនោះចាក់រត់ទៅគឺនោះចាក់ឈូហ្មងចាប់ទៅជួអស់យ៉ាទេខាត់តែត្រីលូតថាទក់លូតអូចាក់នេះចូលចាក់នេះចូលសិនតាមក្រុមក្រុមវិញក្រុមវិញទៅមានបុកកើតទេមិនគ្រប់ដល់កថានេះនោះអីណាមិនជ្រោតតងសាច់ឆ្នាញ់មិនជ្រោតចូលពីក្រៅមិនជ្រោតពីក្រៅណាមិនជ្រោតចូលតងសាច់ឆ្នាញ់ចូលទៅទេចូលទេណាចាប់នេះចាប់ទេចង់ចានមើលទៅចាក់ត្រីចូលទៅណាចប់ចប់តែមើលយ៉ាងឯណាសាច់ក្រុមអត់មានសាច់ទេណាចូលមកក្រៅហើយហត់អត់ចាប់ចាប់ពីនេះមិនចាប់ពីលើវិញត្រីក្រើនចាប់បានម្ដងមួយម្ដងមួយចាំលើវិញអូលើចាក់មកណានេះយកត្រីសិនយកត្រីធំផងណាយកត្រីធំដាក់នេះសិនណាត្រូទូយយយចាក់ស្ទៀវដល់ហើយដាក់មកជិតតិចមកទ្រូហាមកជួយដល់មកគេដាក់ទេនោះនេះឯងចាប់ពេញនឹងបាត់កូនកូននេះមួយមែនអូខេសំដាយអត់សំដាយអីត្រីត្អូនវាធំណេះអូអូអូនេះទៅក្មួយឡើយទៅវិញយ៉ាងទៅគាត់ដាក់នោះមិនដាល់ពីខាងខាងក្រោយបើដល់ជ្រេងស្រះទៅហ្នឹងទាំងដែរទាំងដែរមុតដៃហ្នឹងជើងជើងទៅចូលជើងដែរលើកើតាក់បងណាទៅទៅមួយមួយទៅធ្វើមកចាប់អាធំធំអស់រួចចាំអាទីទុយចាំលើលើតង់សាច់ចំណាញ់មកអូយ៉ាចាប់រឿងរោសលើអីទៅណាយ៉ាយ៉ាលេងស្លាបចូលលេងទៅស្លាបរត់រត់អេនឡាវាឈូវឹងទួយកជើងម៉ែយកជើងឃើញជើងអត់មានចាប់ជើងពីក្រុមបានអត់ទេមានជើងលើមកលើគុំកើតទេដាក់ក្នុងទិយហ៎លើមកលើនេះមិនកើតទេលើខ្លាច់ហាក់តាមាននេះឯណាហាក់តាក្តោបអស់ហើយមានអីគេលើមកលើមកលើដល់តែឡែអហួរឡាទៅលើសិនទីណាមានប៉ុនធ្វើឡាទៅតែតែតែប្រអោយ៉ាចិនចុះហ្នឹងណាមើលវាបវាជើងផងទៅទៅទៅហ្នឹងអេដាច់ត្រីចុះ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 បន្តិចមើលចាប់ទៅអស់ហើយធ្ងន់ណាស់ចាឡើងវាមិនរួចស្រួលមកណាណាយ៉ាងហ្នឹងវ៉ាលើលះអាថានមិនលើផុតទៅអោយបានបាត់ពីតោះបានអីយ៉ាលះអាចាច់ក្រុមហ្នឹងនេះរត់នេះស្មាត្រីយឺតទៅមកមកច្បាស់ទៀតនេះថាត្រីប្រហុកអត់ទីជួយជួងវាណាអូបោះទ្រូម្នេះអូចាំដាក់នឹងខ្លាំងហ្នឹងចាំចាក់ចូលក្រុងចាក់ទៅមកហើយដាក់ទឹកទៅនេះដាក់ទ្រូទៅនេះទៅយូរយ៉ាងហូចចាក់ធំហ្នឹងមកដាក់ទ្រូយកខ្លាំងហ្នឹងខ្លាំងអន្តរជាតិពេញដៃបឹបនេះណាគូគីមលោបមើលគីមលោបមើលអូនមកលើចាក់តំណងមកអានេះនោះគូនេះមកប៉ិនលើចេះពងលើចាក់ក្រុងស្រាច់តំណងចាំទៅចាក់ឯនោះលាក់ទៀតមួយ
ពរនេះនឹងក្រុងនេះឯងចាស់គេណាចាំមើលនៅវិញដែរតោព្រៃរឹងមែនណាខំតែទូនេះនេះធំណាស់អូនណាធំរបឿអានេះផ្លែមួយទៅពូណារដល់20នេះសំណាក់ជាអត្រាបងត្រីបងមុខច្រាំងកលនេះអត្រានេះវុំបានសោះអរមួយខ្យាក់មួយបាយូនេះនេះត្រាញ់បានភ្នែកទេឡាមកអូមិនធំបាបារានេះស្រួលត្រង់បាឬមកគុនបាក់ចាប់បើថាបូមវាចាប់លុះមាសមុខត្រីបាចុះក៏មានបាយូនេះចេះមានគ្រប់ប្រភេទត្រីបាយូនេះស្លឹកដើមអូធ្លាប់ដាក់ពីស្អូមៃកតបាទទៅមកកាចាំមកអត់មកអេ